ជំរាបសួរនឹងអរគុណអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តដែលកំពុងតែបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុខ្មែរប្រជាវិទ្យូ FM ដែលផ្សាយផ្ទាល់ពីរាជធានីភ្នំពេញព្រៃកង់រោយ 5.5 MHz ផ្សាយបន្តខេត្តព្រះសីហនុព្រៃកង់រោយ 2.5 និងបន្តខេត្តបាត់ដំបងរួមជាមួយនឹងខេត្តសៀមរាបដែលមានព្រៃកង់រួមគ្នាគឺ 87 FM ចា៎នាងខ្ញុំឆេងសូរិយាលោកវ៉ាន់វុធារួមជាមួយនឹងសហការីកម្មវិធីព័ត៌មានទាំងអ
จำมีตะการปอดมีนสำคัญสำคัญสำหรับไทยนี้สกามอภิพจุบจุมประมวยโกดาวทมทมในไทยติวิสิทธิมนุษย์ดับธนูจากปะประชังไฮขบุญใบจิกรมเตจุบจุมในตีลินประเทศทับไต ฐานภาพจุดตัวเตอร์ในการรีดจอมปีที่ออฟออสซาโตติเวียดดับธนูรบกันอับปะสังกูจิตเดินเลือดตึกใดคายซินรีบกระทรวงประเทศนี้เป็นโจลปีมูลเฮดการกำหนดไล่เซวัตุรุสัมจากประกาศอันตรายจิตสำหรับไทยในวิ่งกรมประชังไทยบรรทบปัตตะกรรมขนงในดอกสมาร์กุตเตอร์ดอกแตงรึลูกชายยิงละซินวัตราสังคมทาปรวัตในแต่บรรทบบอชนาทเอาบรรทบดำไนจินิโยรามันไตรบรรทบติดปอดมินโรฮะ จะเป็นมนุษย์สัตว์จิตกรุ๊ปในประเทศไทยติดดับไข่ธนูนี้ประเทศกัมพูชีแต่งแต่ออฟออสซาโตติวีสัตว์มนุษย์อันตรายจิตดับใบออฟออนึงรำลึกดอกการอนุมัติสกัดทลายการจีสกอสในปีสัตว์มนุษย์ได้ทวีลางในไทยติดดับไข่ธนูชนะมวยปอนประมาณร้อยสายสิบประมัยสำหรับไทยดับธนูติวีสัตว์มนุษย์ชนะปีปอนดับใบการออฟออติวีสัตว์มนุษย์อันตรายจิตเติร์กบานเมื่อเคยทำมีนสเพียบอูออจิงชนะมนุษย์โดยซาตมินการจูบจมจานกรมได้ทวีลางได้รีดรัฐบาลสลาริทนีพนมเป็นกรมองค์การสังคมสิ
จะเรียนรู้วัฒนธรรมบ้านที่เรียนรู้สุดยอดบ้าง
ចាអឺវត្ថាបតាមកអ្វីដែលនាងខ្ញុំបានជម្រាបជូននៅប្រិមត្តកាលពីខាងដើមអញ្ចឹងគឺឃើញថាថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិទាំងបីអ្នកបានជួបជុំគ្នាហើយនៅឯទីលានប្រជាធិបតេយ្យនៅថ្ងៃទី16ខែនៅថ្ងៃទី16នេះបន្តទៅម្ដងអញ្ចឹងបន្តពីមានការជួបជុំគ្នារវាងថ្នាក់ដឹកនាំទាំងបីអ្នកហ្នឹងតើមានការធ្វើសកម្មភាពអ្វីទៀតទេសម្រាប់គណៈបកសង្គ្រោះជាតិនៅឯទីលានប្រជាធិបតេយ្យនោះវត្ថាចា បាទក្រោយពីបានជួបគ្នារវាងថ្នាក់ដឹកនាំទាំងបីរបស់គណៈបក្សសង្គ្រោះជាតិនៅទីលានប្រជាធិបតេយ្យហើយពួកគេម្នាក់ម្ដងបានឡើងថ្លែងសារនយោបាយទាំងសារស្ដីពីសិទ្ធិមនុស្សទាំងសារនយោបាយរបស់បកហើយនៅម៉ោង អង្គការសង្គមស៊ីវិលនៅឯវត្តភ្នំហើយសកម្មជននៅអ្នកគ្រប់គ្រងលោកសំរងស៊ីពីចំណាននៅទីលានវិជាសបតីការពីជួបគ្នានៅព្រឹកមិញនោះបានធ្វើដំណើរដល់ឯកតាមលោកសំរងស៊ីមកទីវត្តភ្នំជាមួយក្រុមអង្គការសង្គមស៊ីវិលនេះដែរបាទចា៎តើក្រោយពីការជួបជុំគ្នាជាមួយនឹងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែលជាប្រធានគណៈបកប្រឆាំងនេះជាមួយនឹងអង្គការសង្គមស៊ីវិលនៅឯវត្តភ្នំនោះតើមានការដង្ហែក្បួនអ្វីឬក៏
ង្គមស៊ីវិលរួចមកនៅម៉ោងប្រហែលជា 11:30 នាទីលោកសំរងស៊ីបានធ្វើដំណើរចេញទៅវិញជាមួយក្រុមអ្នកគ្រប់គ្រងរបស់គាត់ដោយបាននាំគ្នាដើរដង្ហែទៅកាន់មុខរដ្ឋសភាជាតិនៅម៉ោង 11:30 នាទីបាទហើយដោយឡែកចំណែកក្រុមសង្គមស៊ីវិលមិនបានទៅជាមួយលោកទេសង្គមស៊ីវិលនៅប្រារព្ធពិធីបន្តទៀតនៅឯទីលានវត្តភ្នំជាធម្មតាទេបាទការដើរដង្ហែក្បួនរបស់គណៈបកសង្គ្រោះជាតិដែលដឹកនាំដោយលោកសំរងស៊ីទៅកាន់រដ្ឋសភានោះតើមើលទៅប្រហែលជាមានចំនួនអ្នកចូលរួមច្រើនប៉ុណ្ណាដែរចាបាទបើយើងសង្កេតមើលទៅមានប្រហាក់ប្រហែលនឹងអ្នកដែលបានចូលរួមជាមួយគាត់នៅទីលានជាតិសប្បាយការពីព្រឹកមិញមានន័យថាអ្នកដែលបានចូលរួមដង្ហែរបស់គណៈបកសង្គ្រោះជាតិទាំង3ផ្លូវរបស់មេបកធំទាំង3នោះបានចូលរួមតែមួយជាមួយនឹងលោកសំរងស៊ីដើរដង្ហែទៅកាន់មុខរដ្ឋសភាជាតិបាទចា៎សូមអរគុណលោកវុធាដែលបានធ្វើសេចក្តីរាយការណ៍ផ្ទាល់ជុំវិញការដង្ហែជុំវិញការរៀបចំធ្វើទិវាអបអរសាទរទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូរបស់គណៈបកសង្គ្រោះជាតិឯទីលានប្រជាធិបតេយ្យជាមួយនឹងអង្គការសង្គមស៊ីវិលនៅឯវត្តភ្នំចា៎សូមអរគុណវុធានិងសូមជម្រាបលាចា៎បាទជម្រាបលាបណ្ឌិតវិញឈិនមុខវិទ្យុខ្មែរអន្តរជាតិ VO FM ចាំលោកនាងកញ្ញាជាទីគោរពចាស់ដូចជាកម្រងដែរយើងខ្ញុំបានជម្រាបជូនអញ្ចឹងគឺថានៅថ្ងៃនេះមានការរៀបចំអបអរសាទរទិវាសិទ្ធិមនុស្ស10ធ្នូជាច្រើនកន្លែងនៅទូទាំងប្រទេសកម្ពុជាដោយឡែកយើងក៏មានការរៀបការផ្ទាល់មួយដែរតកតងទៅនឹងការរៀបចំអបអរសាទរទិវាសិទ្ធិមនុស្ស10ធ្នូរបស់គណៈបកសង្គ្រោះជាតិនៅឯទឹកដីខេត្តសៀមរាបចាអ្នកយកព័ត៌មានរបស់វិទ្យុខ្មែរតាជាតិ Video FM គឺលោកខូនសុភ័ក្រក៏បានធ្វើដំណើរទៅកាន់ទីនោះផ្ដិតយកព័ត៌មានក៏ដូចជានឹងរៀបការព័ត៌មានពិសាជម្រាបជូនទៅដល់អស់លោកលោកស្រីអ្នកនាងកញ្ញាផងដែរចាឥឡូវនេះជាបន្តដើម្បីដឹងកាន់តែច្បាស់ពីទិដ្ឋភាពទូទៅនៅឯទឹកដីខេត្តសៀមរាបចាសូមអញ្ជើញស្ដាប់កិច្ចសន្ទនារវាងនាងខ្ញុំជាមួយនឹងលោកខួនសុភ័ក្រតាមរយៈទូរស័ព្ទចាដូចតទៅចាជម្រាបសួរសុភ័ក្រចាជម្រាបសួរសូរិយាចាឃើញថានៅទីក្រុងសៀមរាបបើដោយការក្រុងទុករបស់គណៈបកសង្គ្រោះជាតិនឹងមានរៀបចំជាការជួបជុំគ្នារបស់ប្រជាពលរដ្ឋនៅឯទីក្រុងសៀមរាបផ្ទាល់តែម្ដងអញ្ចឹងដោយសារតែការរៀបចំនឹងមិនទាន់ឈានដល់ក៏បើតាមគម្រោងនឹងរៀបចំធ្វើចាប់ពីម៉ោង1រសៀលថ្ងៃនេះតទៅប៉ុន្តែដោយសារតែសុភ័ក្រកំពុងតែស្ថិតនៅក្នុងទឹកដីខេត្តសៀមរាបផ្ទាល់តែម្ដងតើមកដល់ថ្ងៃត្រង់ថ្ងៃទី10ខែធ្នូនេះនៅឯទីដែលគណៈបកសង្គ្រោះជាតិត្រៀមនឹងរៀបចំធ្វើពិធីជួបជុំនៅថ្ងៃអបអរសាទរទិវា10ធ្នូនេះតើមានស្ថានភាពជាទូទៅបែបណាដែរសុភ័ក្រចា៎បាទដូចស្រីយ៉ាបានរៀបរាប់ពីខាងដើមហើយថាគណៈបាសុរជាតិបានរៀបចំពិធីធំមួយដែលចំថ្ងៃទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនេះនៅតំបន់អង្គរខ្ជុងយូខេត្តសៀមរាបចំពោះកម្មវិធីដែលនឹងចាប់ផ្ដើមកម្មវិធីចាប់ផ្ដើមផ្លូវការចាប់ផ្ដើមនៅម៉ោង2រសៀលថ្ងៃ10ធ្នូនេះប៉ុន្តែនៅព្រឹមឡើងនេះគឺឃើញថាមានប្រជាពលរដ្ឋជាច្រើនបានមកពីតាមបណ្ដាខេត្តនានាដូចជាខេត្តសៀមរាបផ្ទាល់តែម្ដងចា៎ខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យជាដើមបានជួបជុំគ្នានៅទីលានតំបន់អង្គរជុំនេះបាទចំពោះទស្សនវិជ្ជាទៅនៃការរៀបចំនេះគឺមានការមេត្រីមានការចូលរួមការរួមជៀងរបស់ប្រជាពលរដ្ឋផងដែរហើយចំពោះបញ្ហា
បាទអរគុណចាស់សូរិយាទីការមានការរៀបចំជាស្តង់ដើម្បីឲ្យរៀបចំការពិធីនឹងនៅរសៀលថ្ងៃនេះចា៎ bạn ông cũng chắc rồi giá thì mình cài đặt trong thì xong đồng bây giờ kịp rót châu rùm cài kịp rùm nít hay còn mình cài đặt trong nơi này thì ba thì mi kịp rót đây mình là bánh ha thì mình tiền chơi cũng đài thì cũng bánh ha sản xuất cũng đặt nốt ô khang cái đặt bánh chip của bạn đặt trong phòng đá hay cho tôi tự mình đặt nốt tiền chơi nít như được chỉ cài đặt trong cũng đã mà tối có ba đặt trong nhà lo phòng đá rồi giá bạn ចា៎ទៅយ៉ាក៏ខ្ញុំក៏បានជូនពលិទ្ធនឹងជិះផងដែរគឺបើទោះបីជាផ្លូវកម្មវិធីផ្លូវការចាប់ដើមដំណងពីក៏ដោយក៏មានការអនុញ្ញាតឲ្យជីវរដ្ឋគឺជាព្រះសង្ឃឡើងមិនជិះមេសេចាត់ទៅទៅនឹងកបរបស់ពួកគាត់ហើយចាត់ទៅទៅនឹងបញ្ហាទីមនុស្សផងដែរគាត់បានលើកឡើងអំពីបញ្ហាសិទ្ធិមនុស្សចង់ឲ្យមានការគ្រប់ទីមនុស្សពេញលេញ រុស្ស៊ីសិទ្ធិក្នុងការជឿមេរងមកផ្នែកសុរិយាបាទចាសសុភ័យយើងងាកមកនិយាយអំពីការការពារសវត្ថិភាពក៏ដូចជាតកតងទៅនឹងសមត្ថកិច្ចដែលប្រចាំការនៅខាងខេត្តសៀមរាបផ្ទាល់តែម្ដងតើមានការត្រៀមបែបណាខ្លះហើយដែរតកតងទៅនឹងការការពារសន្តិសុខសវត្ថិភាពរបស់ប្រជាពលរដ្ឋដែរនឹងមកចូលរួមនៅក្នុងអតិវិធដល់ធ្នូនៅឯទឹកដីខេត្តសៀមរាបនេះចាអរគុណចាសសូរិយាចំពោះបញ្ហាការការពារសន្តិសុខសម្រាប់ធ្នាប់ពីកម្លាំងសមត្ថកិ
đây là miền trang mình tây là cô ba mình tây con điều thắt mình tây lịch ra cho phong đại bạc hay miền ca phát triển kinh tế có miền ca chút số tiền kinh tế viên công là chút chút mình là mặt cái gì mặt cái con tại nhà con mưa sản xuất sản phẩm nông sản rồi bạc chả số phải ai chấm điểm bàn tới thà ta miền thanh đặc nông ở nà khang này cái nắp bạc ở sông trung chiết đang ở thủ đô đồng nai tất cả là khai xem điểm nơi rồi siêu thay ní đã bị phá đào mở bị thi ở sao tôi tự biết sự mình đọc thanh luôn chả ở đâu con trai tôi giá bà tam cùng rung khi khang lục tâm ở trên này lục tâm rất khá bậc tiên là lục bậc tiên cái nắp bậc tiên nhưng cha chân thì rít nhịp tung tung nhưng mong đập mũi đi đập đi ngày trắng đầm bay chung một căn rít nhịp tung tung đầm bay chung một căn khai tiền điện còn còn ní đầm bay đặt nom crom chụp đoạt chụp chung ní đoạt móc đa hai cái buôn tất căn rum tất căn rút ngã và ông tiền ông chóm đầm bay sáng ca cha tôi từng sang hà tiền lu nước nông bậc cam chi phong đại sô ria ở trên tôi nữ trên đất nước tam ca sẽ bọc tấm kim miên càng trên châu rùm đi đầm nang riêng đó đó cái nam bắc tiếp tiếp tam trên đất nước tham miên lục ở cung đường biển nhưng lục tây chỉ lông tam cung rã đã chỉ đầm nang riêng để chăn hết xin liên minh toàn đông ở sô ria bạc trẻ trẻ sông ốc con sốp hẹ đại ban phơi sực đây đi cà to tại mà đóng trên pi tịch đây khai xin riết tì đài cả nạp bạc sông cruci trên đường riêng chòm ọp ọ sa tô từ việt đập thnú nơi rồi siêu thay đi to tại mà đóng trẻ sông ốc con sốp hẹ nâng ở sông chưa biết đi trẻ ở phần trên thì mình sẽ ra phần khung cảnh Arica sau khi khai trương liên phần liên lạc. Phát đơn mình rồi hả? Ba lô, mình là khung vật chịu không ai on trả chiết vì yêu FM. จะเป็นประเด็นสำหรับจิตติกรุ๊ปจากเชียร์บันโตสมลุนนิ่งกันยะสำหรับการดักน้อมกรรมวิธีปอดมินสำหรับไทยตรองนี้เชียร์บันโตปีนิ่งขยมรายละเอียดจอมดาวอยู่วันวัฒนาวินบดองใจ. รัฐาภิบาลออสเตรเลีย นังพดอลทวิกาจำนวนดับบุญเรียนออสเตรเลียสำหรับช่วยดอกกรรมวิธีรวมเคลียดับใบช่วยชีวิตเมดานหนึ่งติรุในกัมพูชีนี่ใบยงตามสิกใดประกาศปอร์เมียนดอกบอสถานทูตออสเตรเลียประจำกัมพูชีกาปิดไงตีประบุญขายธนูชนำปีป้อนดับใบเลงเดทลมอัดปอร์เมียนนี่ ทวิกาจำนวนดับบนเลียนดอลลาร์ออสเตรเลียนังเตอร์ริดอทวิบาลออสเตรเลียปอลมาออยกัมพูชีสำหรับช่วยดอลกัมพูชีรุมเคลียดับใบช่วยชีวิตเมดานังติรุในกัมพูชีสำหรับระยะเปิดใบชนำปีชนำปีปอนดับใบดอลชนำปีปอนดับประมวยยงตามสิกใดประกาศปอดเมียนระบอสถานตุรออสเตรเลียประจำกัมพูชีกาลปิดไงตีประบุญขายธนูชนำปีปอนดับใบบานบางแห่งท่ากัมพูชีรุมเคลียดับใบช่วยชีวิตเมดานังติรุเตอร์บานปริบดามล้างระเวียงสถานตุรออสเตรเลียกระทรวงสุขภาพิบาลองค์การสังกรุกมา องค์การแข่งนั่งองค์การมาริสโตปอันตรายจิตหากกำหนดปฏิบัติในเติร์กบานจัดตกท่าคือเพียบจิตได้กู้ได้เติร์กบานมังกรลางดับใบปราประพลเรืองจุ่มเน้นนั่งตูนตีระบอบได้กู้เตียงอ้อไอบานสบายในระดับพอดลอประสา
លោកស្រីអាលីសិនប៊ូរូអាយអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាថារដ្ឋាភិបាលអូស្ត្រាលីបានថ្លែងនៅក្នុងពិធីចាប់ផ្ដើមជាផ្លូវការនៅកម្មវិធីរួមគ្នាដើម្បីសង្គ្រោះជីវិតមាតានិងទារកនៅស្ថានទូតអូស្ត្រាលីប្រចាំកម្ពុជាកាលពីរសៀលថ្ងៃទី9ខែវិច្ឆិកាថារដ្ឋាភិបាលអូស្ត្រាលីបញ្ជាក់នៅក្នុងភាពជាដៃគូនឹងជួយដោះស្រាយទាំងឡាយដែលជាពិសេសស្រ្តីដែលនៅខេត្តឆ្ងាយៗនិងស្រ្តីដែលមកធ្
ដែលបានជួយដល់ប្រជាជនក្នុងស្រុកដើម្បីឲ្យប្រសើរឡើងនូវសេវាសុខភាពនៅក្នុងសហគមន៍មនុស្សទាំងអស់កើតមកមានសេរីភាពនិងសមភាពក្នុងផ្នែកចិត្តដីថ្លៃថ្នូរនិងសហគមន៍ មនុស្សទាំងអស់កើតមកមានសេរីភាពនិងសមភាពក្នុងផ្នែកចិត្តដីថ្លៃថ្នូរនិងសិទ្ធិមនុស្សម្នាក់ៗអាចប្រើប្រាស់សិទ្ធិនិងសេរីភាពទាំងអស់ដែលមានចែងដោយគ្មានប្រកាន់បែងចែកពូជសាសន៍ពណ៌សម្បល់ភេទភាសាសាសនាមតិនយោបាយឬមតិផ្សេងៗទៀតដើមកំណើតជាតិឬទ្រព្យសម្បត្តិកំណើតឬស្ថានភាពដទៃផ្សេងៗទៀតឡើយលើសពីនេះមិនត្រូវប្រកាន់បែងចែកណាមួយដោយសំអាងទៅលើឋានៈខាងនយោបាយខាងដែនសមត្ថកិច្ចឬខាង ឬខាងអន្តរជាតិរបស់ប្រទេសឬដែនដីដែលបុគ្គលណាម្នាក់រស់នៅថ្ងៃទី10ខែធ្នូគឺជាទិវាសិទ្ធិមនុស្សជាការពិតណាស់ស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាប្រកាសជារូបភាពមួយដែលគេកំពុងចាប់អារម្មណ៍សម្រាប់លោកច័ន្ទសាវិតអនុប្រធានផ្នែកស៊ើបអង្កេតរបស់សមាគមអាតហុកយល់ឃើញថាសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានៅមិនទាន់មានភាពល្អប្រសើរ មិនទាន់មានភាពល្អប្រសើរដោយសាររូបភាពការរំលោភសិទ្ធិមនុស្សផ្សេងៗដូចជារវាងអ្នកមានអំណាចនិងប្រជាជនក្រីក្របញ្ហានយោបាយចំនួនដីធ្លីជាដើមដែលនាំមកនៅការរំលោភបំពានសិទ្ធិមនុស្សយើងនឹងវិលមកលំអិតនៅព័ត៌មាននេះជាបន្តទៀតដោយមានអន្តរាគមន៍ពីយ៉ាន់លីណាព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិវិយូ FM បាទនៅរុស្ស៊ីថ្ងៃទី9ខែធ្នូនេះអង្គភាពប្រឆាំងអំពើពុករលួយបានរៀបចំការប្រគំតន្ត្រីអបអសាទរទិវាជាតិប្រឆាំងអំពើពុករលួយនៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាកូរ៉េដែលស្ថិតនៅក្នុងបរិវេណសាកលវិទ្យាល័យភូមិន្ទភ្នំពេញការប្រគំតន្ត្រីនេះមានការចូលរួមពីសំណាក់មន្ត្រីរាជការវិស័យឯកជនទីភ្នាក់ងារដៃគូអភិវឌ្ឍអន្តរជាតិសាស្ត្រាចារ្យនិស្សិតសិល្បករសិល្បករនីល្បីៗសៅវិសាលលំអិតព័ត៌មាននេះ ការប្រឆាំងអំពើពុករលួយបានក្លាយជាប្រធានបទនៃការប្រគំតន្ត្រីដើម្បីអបអរសាទរទិវាជាតិប្រឆាំងអំពើពុករលួយនៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាកូរ៉េស្ថិតក្នុងបរិវេណសាកលវិទ្យាល័យភូមិន្ទភ្នំពេញដែលមានការចូលរួមពីសំណាក់មន្ត្រីរាជការវិស័យឯកជនទីភ្នាក់ងារដៃគូអភិវឌ្ឍអន្តរជាតិសាស្ត្រាចារ្យនិស្សិតសិល្បករសិល្បករនីល្បីៗនិងក្រុមកំប្លែងនេះពាក់មី លោកអមយន្តៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយបានមានប្រសាសន៍នៅក្នុងទិវាប្រយុទ្ធប្រឆាំងអំពើពុករលួយនាថ្ងៃនេះថាទិវាប្រយុទ្ធប្រឆាំងអំពើពុករលួយនេះមិនមែនមានតែប្រទេសកម្ពុជាទេដែលប្រពខគឺបណ្ដាប្រទេសជាច្រើននៅលើពិភពលោកបានសម្ដែងនូវការសាទរនៃការប្រឆាំងអំពើពុករលួយក៏ដូចជាបាននឹងកំពុងប្រពៃទិវាដ៏មានសារៈសំខាន់នេះផងដែរព្រោះថាអំពើពុករលួយគឺជាឧបសគ្គដ៏ចម្បងសម្រាប់រដ្ឋាភិបាលក្នុងការដឹកនាំប្រទេស
ើពុកលួយហើយប្រជាពលរដ្ឋពិភពលោកនៅបណ្ដាប្រទេសផ្សេងផ្សេងទៀតក៏កំពុងប្រົບពីវាដ៏មានសារៈសំខាន់នេះផងដែរនេះក៏ព្រោះតែអំពើពុករលួយត្រូវបានទទួលស្គាល់ជាទូទៅថាជាឧបសគ្គដល់ការអភិវឌ្ឍជាឧបសគ្គដល់កំណើនសេដ្ឋកិច្ចនិងជាឧបសគ្គដល់ការធានានៅសង្គមមួយយុត្តិធម៌ហើយអំពើពុករលួយក៏ជាសត្រូវនៃអភិបាលកិច្ចល្អនិងជាសត្រូវនៃប្រសិទ្ធភាពក្នុងការដឹកនាំរបស់រដ្ឋាភិបាលគ្មានការយកសេវាសាធារណៈក្រៅច្បាប់ច្បាប់មិនលើកលែងទោសដល់ជនណាដែលប្រព្រឹត្តអំពើពុករលួយនោះទេទាំងនេះសត់សឹងជាពាក្យស្លោកដែលមានខ្លឹមសារប្រយុទ្ធប្រឆាំងអំពើពុករលួយយុវជនម្នាក់ឈ្មោះវ៉ាន់ឌីជានិស្សិតមកពីសាកលវិទ្យាល័យមេគង្គកម្ពុជាដែលបានចូលរួមនៅក្នុងការប្រគំតន្ត្រីប្រឆាំងអំពើពុករលួយបាននិយាយថា
អំពើពុករលួយនៅក្នុងប្រទេសកម្ពុជាអាចកើតមានខ្លះៗប៉ុន្តែគឺមានវិធានការការពារបានចំពោះអំពើពុករលួយខ្លះៗដែលយុវជនរូបនេះលើកឡើងនោះគឺផ្ដោតទៅលើការស៊ីសំណូកនៅពេលដែលប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបានយល់ទៅអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នវាបណ្ដាលមានផលប៉ះពាល់ដល់ការអភិវឌ្ឍប្រទេសឆ្លងងាយអំពើពុករលួយហ្នឹងវាកើតមាន ខ្លះខ្លះប៉ុន្តែគេអាចទុកកាត់បានបាទពួកអីរីរយបាទគេចាយវិធានការទុកកាត់អំពើពុករលួយអញ្ចឹងឃើញអញ្ចឹងអំពើនេះឲ្យអ្នកដែលធំធំកាន់កាប់ខាងក្រសួងកាងារខាងនិយាយទៅផ្ដោតទៅលើខាងវិស័យអប់រំកុំឲ្យនិយាយទៅដូចជាការប្រឡងបាក់ឌុបអីអញ្ចឹងកុំឲ្យមានការអំពើពុករលួយស៊ីសំណូកលុយពីកូនសិស្សមកប្រឡងទិញវិសាទិញអីអញ្ចឹងបាទ ជាមួយគ្នានេះប្រមុខរដ្ឋាភិបាលកម្ពុជាសម្ដេចហ៊ុនសែនបានចេញសារលិខិតអបអរសាទរក្នុងឱកាសទិវាជាតិអន្តរជាតិប្រយុទ្ធប្រឆាំងអំពើពុករលួយនៅថ្ងៃទី9ខែធ្នូនេះផងដែរនៅក្នុងលិខិតនោះសម្ដេចហ៊ុនសែនបានបញ្ជាក់ជាថ្មីថារាជរដ្ឋាភិបាលអាណត្តិទី5ប្តេជ្ញាប្រយុទ្ធប្រឆាំងអំពើពុករលួយដោយឥតងាករេដើម្បីកោះរំលើងយកចេញនូវឧបសគ្គដល់ការអភិវឌ្ឍដល់ដំណើរការសេដ្ឋកិច្ចសម្ដេចហ៊ុនសែនបានល
និងអន្តរជាតិរបស់ខ្លួនយ៉ាងខ្ជាប់ខ្ជួនគូបញ្ជាថាអង្គភាពប្រជាអំពើពរលួយបានរៀបចំការប្រគំតន្ត្រីដើម្បីអបអរសាទរទិវាជាតិប្រជាអំពើពរលួយនៅក្រៅពេលដែលអង្គការដំឡាភិបកម្ពុជាបានចាត់ចំណាត់ថ្នាក់ប្រទេសកម្ពុជាចំពោះបញ្ហាអំពើពរលួយនៅចំណាត់ថ្នាក់ទី160ក្នុងចំណោមប្រទេស177នៅលើពិភពលោកនិងបានទទួលពិន្ទុចំនួន20លើ100ចំពោះស្ថានភាពនៃអំពើពរលួយប្រចាំឆ្នាំ2013ចំណាត់ថ្នាក់នេះបានបញ្ជាក់ថាអំពើពុករលួយក្នុងវិស័យសាធារណៈនៅកម្ពុជានៅតែមានកម្រិតខ្ពស់ដដែលក្រសួងប្រៃសណីនិងទូរគមនាគមន៍បានធ្វើសន្និសីទកាសែតស្ដីពីបទបញ្ញត្តិសេវាទូរស័ព្ទកាលពីវេលាម៉ោង3រសៀលនៅថ្ងៃទី9ខែធ្នូនេះដោយពន្យល់នៅមូលហេតុឲ្យបានច្បាស់លាស់អំពីការកំណត់តម្លៃទូរស័ព្ទចល័តទូរស័ព្ទអចល័តនិងថ្លៃតបជាប់បណ្ដាញផ្សេងផ្សេងទៀតរំដួលចត្រារាយការណ៍ព័ត៌មាននេះលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍បានធ្វើសន្និសីទកាសែតស្ដីពីបទបញ្ញត្តិសេវាកម្មទូរស័ព្ទដែលមានការចូលរួមពីសំណាក់ក្រសួងសេដ្ឋកិច្ចតំណាងបណ្ដាក្រុមហ៊ុនទូរស័ព្ទនិងស្ថាប័នពាក់ព័ន្ធមួយចំនួនកាលពីវេលាម៉ោង3រសៀលនៅថ្ងៃច័ន្ទទី9ធ្នូនេះដោយពន្យល់មូលហេតុឲ្យបានច្បាស់លាស់អំពីការកំណត់តម្លៃទូរស័ព្ទចល័តអចល័តនិងថ្លៃតបជាប់បណ្ដាញផ្សេងផ្សេងដោយកំណត់យកតម្លៃឲ្យបានស្មើស្មើគ្នាលោកប្រាក់សុខុនបានបន្តថាដោយសារតែមានការប្រកួតប្រជែងមិនស្មោះត្រង់ទើបបណ្ដាលឲ្យមានការប្តឹងប្តល់ដល់តុលាការនិងរាជរដ្ឋាភិបាលដើម្បីជួយធ្វើអន្តរាគមន៍ទើបរដ្ឋាភិបាលសម្រេចឲ្យមានការអនុវត្តតាមគោលការណ៍នេះដោយសារតែមានការប្រកួតប្រជែងមិនស្មោះត្រង់ដោយសារតែមានការរាំងខ្ទប់ការតបជាប់រវាងប្រតិបត្តិការទូរស័ព្ទមួយទៅប្រតិបត្តិការទូរស័ព្ទមួយការរាំងខ្ទប់ការជាប់បណ្ដាញពីគ្នាទៅវិញទៅមកនោះហើយដោយសារតែការអនុវត្តនៅតម្លៃថោកហួសហេតុហើយនេះហើយទើបកើតឡើងនៅទំនាស់ជ្រៅជ្រៅរវាងប្រតិបត្តិការនិងប្រតិបត្តិការរហូតដល់មានការប្តឹងដល់ទៅដល់តុលាការប្តឹងផ្ដាល់មករដ្ឋាភិបាលដើម្បីសុំធ្វើអន្តរាគមន៍រៀបរយវិស័យនិងទីសាទូរគមនាគមន៍នេះឲ្យបានស្រួលបួលឡើងវិញលោកប្រាក់សុខុនបានបញ្ជាក់បន្តថាការប្រកួតប្រជែងមិនស្មោះត្រង់គឺអាចធ្វើឲ្យក្រុមហ៊ុនទូរស័ព្ទអាចដួលរលំនិងអាចឲ្យបុគ្គលិកនិងនិយោជិតបាត់បង់ការងារធ្វើថែមទៀតផងតួយ៉ាងអំផូនដួលហើយការដួលនឹងវាបណ្ដាលឲ្យម៉េចខ្លះនិយោជិតបាត់ការងារធ្វើបុគ្គលិកបាត់ការងារធ្វើតែអ្នកប្រើប្រាស់ទូរស័ព្ទបាត់សេចក្តីទុកចិត្តទៅលើប្រតិបត្តិការបាត់សេចក្តីទុកចិត្តទៅលើអានេះម្យ៉ាងទៀតគឺថាការចាត់ចែងរបស់រដ្ឋនៅក្នុងការដែងធ្វើបញ្ញត្តិកម្មលើវិស័យទូរគមនាគមន៍នេះហើយវាក៏បាត់សេចក្តីទុកចិត្តទៅដល់អ្នកវិនិយោគផងដែរការប្រកួតប្រជែងដោយមិនស្មោះត្រង់នេះគឺបណ្ដាលឲ្យគាត់ស្លាប់គូបញ្ជាក់ថាក្រសួងប្រៃសណីនិងទូរគមនាគមន៍កម្ពុជាបានប្រកាសព័ត៌មានកាលពីថ្ងៃទី28ខែវិច្ឆិកាថាគ្រប់បណ្ដាក្រសួងពាក់ព័ន្ធបណ្ដាញទូរស័ព្ទទាំងអស់ត្រូវធ្វើការផ្លាស់ប្ដូរគម្រោងតម្លៃនិងកម្មវិធីពិសេសរបស់ខ្លួនដោយកំណត់យក 4.5 សេនក្នុង1នាទីសម្រាប់ក្នុងប្រព័ន្ធនិង 5.95 សេនក្នុង1នាទីសម្រាប់ការហៅចេញក្រៅប្រព័ន្ធជាការកត់សម្គាល់ក្រោយពីក្រសួងប្រៃសណីនិងទូរគមនាគមន៍កម្ពុជាបានប្រកាសព័ត៌មានរួចមកឃើញថាមានក្រុមហ៊ុនទូរស័ព្ទ2បានប្រកាសពីការផ្លាស់ប្ដូរគម្រោងរបស់ខ្លួនក្នុងនោះរួមមានក្រុមហ៊ុន Smart និងក្រុមហ៊ុន Secret ផងដែរព័ត៌មានអន្តរជាតិ
ផ្ដាំព័ត៌មានអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីប្រទេសថៃនាយករដ្ឋមន្ត្រីថៃអ្នកស្រីជីងលាក់បានប្រកាសរំលាយសភានៅថ្ងៃច័ន្ទទី9ធ្នូនេះហើយនឹងរៀបចំការបោះឆ្នោតសារជាថ្មីដើម្បីដោះស្រាយបញ្ហាវិបត្តិនៅក្នុងប្រទេសថៃលេងដេតជូនព័ត៌មានពិស្ដា នាយករដ្ឋមន្ត្រីថៃលោកស្រីយីងលាក់បានប្រកាសរំលាយសភានៅថ្ងៃទី9នេះហើយហើយនឹងរៀបចំការបោះឆ្នោតសារជាថ្មីដើម្បីបញ្ឈប់ការតវ៉ានិងការដោះស្រាយវិបត្តិធ្ងន់ធ្ងរនៅក្នុងប្រទេសការប្រកាសរំលាយសភាបែបនេះបានធ្វើឡើងបន្ទាប់ពីមេដឹកនាំក្រុមបាតុករប្រឆាំងរដ្ឋាភិបាលលោកសុថេតថងសុបានប្រកាសបន្តធ្វើបាតកម្មឲ្យមានលក្ខណៈទ្រង់ទ្រាយធំជាងមុនលោកស្រីយីងលាក់បានបញ្ជាក់ថារដ្ឋាភិបាលកំពុងរៀបចំ
ដែលបានធ្វើជាម្ចាស់ឆ្នោតក្នុងការសម្រេចចិត្តជ្រើសរើសយកនាយករដ្ឋមន្ត្រីលើសពីនេះទៀតលោកស្រីជីងលាក់ក៏មានក្តីសង្ឃឹមថានឹងជឿជាក់លើការបោះឆ្នោតសាជាថ្មីលើកនេះប្រជាជននៅតែជឿជាក់លោកស្រីជាពិសេសប្រជាជនក្រីក្រនិងប្រជាជននៅតាមតំបន់ដាច់ស្រយាលនៅតែគាំទ្រនិងចង់ឲ្យលោកស្រីបន្តដំណើរជានាយករដ្ឋមន្ត្រីដដែល សូមបញ្ជាក់ថាវិបត្តិនយោបាយដែលកើតឡើងយ៉ាងធ្ងន់ធ្ងរនៅក្នុងប្រទេសថៃរហូតដល់រំលាយសភានេះគឺដោយសារតែរដ្ឋាភិបាលថៃលោកស្រីយីងឡាក់បានធ្វើសេចក្តីព្រៀងច្បាប់លើកលែងទោសឲ្យអ្នកនយោបាយដែលនាំឲ្យក្រុមប្រឆាំងយល់ឃើញថាច្បាប់មួយនេះនឹងនាំឲ្យអតីតនាយករដ្ឋមន្ត្រីលោកថាក់ស៊ីនស៊ីនវត្រាដែលជាបងប្រុសរបស់លោកស្រីរួចផុតពីទោសនយោបាយ បាទយើងក៏លើកទៅមើលប្រទេសសង្ហបុរីដែលជាកូនអ្នកនៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងនេះក្រុមកម្មការនៅប្រទេសសង្ហបុរីប្រមាណជា400នាក់នៅយប់ថ្ងៃអាទិត្យទី8ធ្នូបាននាំគ្នាវាយកំទេចនិងដុតបំផ្លាញរថយន្តប៉ូលីសជាច្រើនគ្រឿងនិងបានប៉ះទង្គិចជាមួយគ្នាមួយប្រាវជាមួយក្រុមសមត្ថកិច្ចសង្ហបុរីបង្កើតបានជាអំពើហិង្សាមួយយ៉ាងសាហាវ អំពើហិង្សានោះបានផ្ទុះឡើងនៅក្នុងសង្កាត់មួយដែលក្រុមកម្មការជាជនជាតិឥណ្ឌាបានរស់នៅក្នុងករណីប៉ះទង្គិចគ្នារវាងក្រុមកម្មការបរទេសនិងសមត្ថកិច្ចសង្ហបុរីនោះបានបណ្តាលឲ្យមានមនុស្សយ៉ាងតិច18នាក់រងរបួសធ្ងន់ស្រាលហើយភ្នាក់ងារត្រូវបានគេរាយការណ៍ថាក្រុមប៉ូលីសត្រូវបានរងរបួសច្រើននិងធ្ងន់ដោយសារការគប់ដុំថ្មពីក្រុមកម្មការបរទេស នៅក្នុងករណីប៉ះទង្គិចគ្នានេះប៉ូលីសសង្ហបុរីបានចាប់ខ្លួនមនុស្សប្រមាណ400នាក់នៅក្នុងករណីប៉ះទង្គិចគ្នានេះប៉ូលីសសង្ហបុរីបានចាប់មនុស្សចំនួន20នាក់ក្នុងចំណោមមនុស្សប្រមាណ400នាក់ដែលបានចូលរួមហិង្សានៅក្នុងហេតុការណ៍នោះគួរបញ្ជាក់ថាក្នុងកំឡុងពេលនៃការប៉ះទង្គិចគ្នារវាងក្រុមសមត្ថកិច្ចនិងក្រុមកម្មការបរទេសនៅសង្ហបុរីនោះក្រុមកម្មការបរទេសក៏បាននាំគ្នាដុតបំផ្លាញនៅរថយន្តប៉ូលីស និងវាយកំទេចចោលនៅរថយន្តពេទ្យជាច្រើនគ្រឿងដោយក្រុមកម្មការបាននាំគ្នាប្រើដំបងចោលដុំថ្មនិងចោលធុងសំរាមទៅលើសមត្ថកិច្ចនិងរថយន្ត ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដ មិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 0783 68 83 16 6 កម្មវិធីព័ត៌មានអបឋមដោយ iCare ភ្នែកភ្លឺល្អជីវិតកាន់តែបវរ ទិញផ្ទះក្នុងក្តីស្រមៃរបស់នេះជាមួយអត្រាការប្រាក់ត្រឹមតែ 6.99% ប៉ុណ្ណោះក្នុងមួយឆ្នាំពីធនាគារហុងលីអុងទូរស័ព្ទលេខ 23 999 701 ពីមងអូនមានមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ប្រាសាទរីចម្រើនជាមួយគ្នា ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុខ្មែរអន្តរជាតិ VOA FM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ ហេតុការណ៍សំខាន់នៅថ្ងៃនេះស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាដែលហេតុការណ៍សំខាន់រៀបចំឡើងដោយយ៉ាន់លីណាបន្ទាប់មកទៀតគឺជានីតិបច្ចេកវិទ្យានិងវិទ្យាសាស្ត្រដែលរៀបចំឡើងដោយសៅវិសាលនឹងលើកយកក្រុមហ៊ុន Ford បំពាក់ប្រព័ន្ធរ៉ាដាលើរថយន្តគេចចេញពីឧបសគ្គដោយស្វ័យប្រវត្តិ
បាទក្រោយពីនីតិបច្ចេកវិទ្យានិងវិទ្យាសាស្ត្រនេះហើយលោកអ្នកនឹងបានស្ដាប់នីតិបទយកាស្ដីពីយុវជនខ្មែរទទួលបានចំណេះដឹងបន្ថែមពីការទស្សនាខ្សែភាពយន្តខ្មែរនិងបរទេសដែលបទយកានេះរៀបចំឡើងដោយឆេងសូរិយាហើយនៅចុងកម្មវិធីផ្សាយព័ត៌មាននៅថ្ងៃនេះប្រសិនបើមានពេលវេលាគ្រប់គ្រាន់ខ្ញុំបាទនឹងសង្ខេបនៅព័ត៌មានសំខាន់ៗជូនលោកអ្នកស្ដាប់ ស៊ីម៉ង់ដែលមានគុណភាពខ្ពស់កម្រិតស្តង់ដារមានភាពរឹងមាំជាប់ស្ិតរហ័សទាន់ចិត្តនិងចំណេញថវិកាស៊ីម៉ង់អូតគឺជាស៊ីម៉ង់តែមួយគត់ដែលជុំជឿរឿងស៊ីម៉ង់អូតគឺជាស៊ីម៉ង់តែមួយគត់ដែលជុំជឿរឿងស៊ីម៉ង់អូតមានមុខសញ្ញាបញ្ជាក់ពីគុណភាពបទពិសោធន៍ជាង100ឆ្នាំរបស់យើង ធ្វើឲ្យយើងយល់ច្បាស់ពីភាពចាំបាច់នៃការរីកចម្រើនពីជំនាន់មួយទៅជំនាន់មួយទៀតដូច្នេះហើយយើងតែងតែនៅក្បែរលោកអ្នកជានិច្ចដើម្បីជួយសម្រេចគោលដៅអនាគតលោកអ្នកធនាគារ Hong Li Ong ជឿជាក់តាំងពីឆ្នាំ 1905 ហេតុការណ៍សំខាន់ មនុស្សទាំងអស់កើតមកមានសេរីភាពនិងសមភាពនៅក្នុងផ្នែកសេចក្តីថ្លៃថ្នូរនិងសិទ្ធិមនុស្សម្នាក់ៗអាចប្រើប្រាស់សិទ្ធិនិងសេរីភាពទាំងអស់ដែលមានចែងដោយគ្មានការប្រកាន់បែងចែកពូជសាសន៍ពណ៌សម្បុរភេទភាសាសាសនាមតិនយោបាយឬមតិផ្សេងៗទៀតតាមកំណើតជាតិឬទ្រព្យសម្បត្តិកំណើតឬស្ថានភាពដទៃផ្សេងទៀតឡើយលើសពីនេះមិនត្រូវប្រកាន់បែងចែកណាមួយដោយសំអាងទៅលើឋានៈខាងនយោបាយ ខាងដែនសមត្ថកិច្ចឬខាងអន្តរជាតិរបស់ប្រទេសឬដែនដីដែលបុគ្គលណាម្នាក់រស់នៅនៅថ្ងៃទី10ខែធ្នូគឺជាទិវាសិទ្ធិមនុស្សជាការពិតណាស់ស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាប្រកាសជារូបភាពមួយដែលគេកំពុងចាប់អារម្មណ៍សម្រាប់លោកច័ន្ទសវិតអនុប្រធានផ្នែកស៊ើបអង្កេតរបស់សមាគមសិទ្ធិមនុស្សអាតហុកបានយល់ឃើញថាសិទ្ធិមនុស្សនៅកម្ពុជានៅមិនទាន់មានភាពល្អប្រសើរ មិនទាន់មានភាពល្អប្រសើរដោយសាររូបភាពការរំលោភសិទ្ធិមនុស្សផ្សេងៗដូចជារវាងអ្នកមានអំណាចនិងប្រជាជនក្រីក្របញ្ហានយោបាយជំនួសដីធ្លីជាដើមដែលបាននាំមកនៅការរំលោភសិទ្ធិមនុស្សនៅកម្ពុជាជាបន្តសូមស្ដាប់បទសម្ភាសន៍រវាងយ៉ាន់លីណាតនិងលោកច័ន្ទសវិតអនុប្រធានផ្នែកស៊ើបអង្កេតរបស់សមាគមសិទ្ធិមនុស្សអាតហុកដូចតទៅជម្រាបសួរលោកច័ន្ទសវិត จ้าลูกจันทร์สเวนจ้าลูกจันทร์สเวนថ្ងៃទី10ខែធ្នូនេះគឺជាទិវាសិទ្ធិមនុស្សក្នុងនាមលោកជាអ្នកធ្វើការងារផ្នែកសិទ្ធិមនុស្សតើស្ថានភាពសិទ្ធិមនុស្សបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជាស្ថិតនៅក្នុងសភាពដូចម្ដេចដែរចា៎បាទអរគុណច្រើនសម្រាប់សំណួរនេះខ្ញុំជឿជាក់ថាខាងសម្បត្តិណាក៏នៅកົບបងរងចាំស្ដាប់ថាតើស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាយ៉ាងដូចម្ដេចបើយើងពិនិត្យមើលទៅលើស្ថានភាពន
thích mình nông nước mình toàn miền ca đi kiểm ra anh tế. Dừng khơi được thành phim nơi đằng đáy lắm hả. Hạ bây đôi chứ miền ca trong thói rồi đất phong bà xa ấy. Cứ đã xa được thành ca, anh đi bay nông bật tích ở Campuchia, mình toàn miền đồng nà ca bàn đó. Hay tâm nọc sai này kết ca phía thích mình nông. Cứ nơi miền cập đất tiếp cho tâm hành tên, đại dừng chặt tục thà chế ca rùi bà rộng rồi bọc xung cục. Hay hạt ấy bàn dì dừng thì dì dàng được chứ nế. Dừng khâm nâng chưa chạy thà nơi phê đại đó thà bị bàn bằng ca lan trọng tạm sức bạp tầm trâu rùi bú nút nâng miên cầm này tùm rộng xì chùm rơ mùi đại đó thà bị bàn trọng bàn lơ cơ lòng phát mạng này. Còn ta quay đây tiếp chạy đáy dừng khuyên thà nè ca phía sức mà nốt đại thì cơ tạp cây đó bỏ rộng thà bị bàn nốt cư mình trâu bàn thư là ngồi bàn xóm xó thư là ngầm bày ôi bộ luật miên ca cho chất tục đạc nút nơi lại thì anh nâng bài mùi tiết. Nhưng khi chúng ta sử dụng chỉ vô nền nông bật tình Campuchia, cũng phong tại lớp nơi bật tình bọt chỉ tràn dàng, tù dàng của tì hòn đồ chỉ bật tình bọt dự tình thóa đảm bày sản lập kiếp. Chẳng mình đây thà bật tình Campuchia, cứ nơi mình toàn bản đồ dự tình thóa xong trọng mà mối chung đo bộ luật và bọc luôn ở lại đài. Hay nơi mình có lãnh khắc trên trên nốt cư trên thì dây ông thì ca rùm lộp là sợi phiếp này mà tệ sợi phiếp bị chung, sợi phiếp thực ba tích cam to vài và sân tay vị thi anh chẳng thể làm hay bẹp con chung quanh bà nhà hát thông thông được nông bà tích cam bà chia đài xa mà công an học lọc bàn tật tố cư dân kỳ nật mơ khơi dòng bì thà nập hiệp này ca trái phiếp mình chạy mà tệ này mối cư chùm bóng mình tọc máu dân khơi nguyên bà nhà hát đầy
lý nơi bởi tế Campuchia cũng phụng ở chợt kiên đồng hà cá mình miễn cả đọc sài bà nhà hà tầm nó thì bấy dân khơi nhờ đi toàn hợp hiếp nơi trong bởi tế có cả miễn cả đại trả đáy mình toàn miễn lẽ khả nạn nà mối đáy bằng hai nhân trẻ ông phi hiếp khát khâm răng prai nằm bấy cả phía dưới thóa hay năng miễn bà nhà hà mối tích cư rương bà nhà hà tổ nợ cắm nơi trong bởi tế Campuchia có dân khơi miễn cả làng đáy tại sản nghiệp này của tôi vừa làm đấy, tổng đáp cả đồng nai cả nông vật chấm nên nông vật thế. Nếu miền rừng xanh đặt tây tiên đại diện chặt tục hà đồng nai thì chỉ luôn tới thành cả dân mình nông được Campuchia, nơi mình toàn miền phía là Opasa đây bạn. Sắp mình nước đại lục lực lang thang mình toàn miền ở phía là Opasa nơi nông ở tây Campuchia, tại ở rúc phía nam khát tới ở chia tùng vơ rừng lộp sắp mình nước đại là tràn cả miền nơi nông ở tây Campuchia có được chi anh đi pe cái lòng màu. การโจรุโอเจกาปินดเมอร์เคยนังตาการตามกลอมเมอร์บอสมาโกมาทบแบนเมียนกายอะไรหลอดดอลเตอร์มาไปใบขัดร้องยังบางปินดเคยท่าสไลพีบได้มาเตะบอกโฟลด์คือเนื้อตะเมียนกาไพกลาสโดยบารอมจีบิเซเนี่ยได้โจควอนตบัตกาได้ตัวจะมวยสังคมกาเปียนในทลีก็ได้กาเปียไปเชิญคนเทียนทอมมาเจียนไอ้ก็ได้นี่คือกอดเนื้อตะเมียนกาไปชมมกจะมวยนังทำบัน รัฐบาลโดยการที่จะตกตะปูก้อนที่เนี่ยเติมบริเวณกลางจอกสมบัติเนี่ยเราเตยยังจังก่อนเติมบางเกย์กับดังที่บริเวณเมืองไทยจากกรมได้คลี่กระดุกเนี่ยได้มันครบเพียงจากกรมการเปลี่ยนเชื้อประมาณเดียวยังต้นเชียร์สายเพียบในเตะระบบโบราณในยุคเติมเราเรียนการไปไกลในแต่เป็นการปลุกระดมจังยังจับตกหาสายเพียบนองประเทศในมันตอนตะตุลบานกรุ๊ปนั่งอนุวัติบานกันไปเตยนั่งตีมวยทีปี จังในยามปีเพียบเสียสบายยามปีการรำลบเลือเพียบในตอนเพียบเสียดำเพียบเมียนในตอนเพียบในน้องประเทศยิ่งเคยเมียนการในบ้านสำหรับจิตรานเป็นการบังคับเสนอกรมโคตรกอบปฏิกรรมจิตรานเลือกการตาลองปัดเมาส์คืออย่างทองเมียนสมันเด็กมันบานไฟลกจนละเมิดนำไปตอนเตะตกจับประตูใบจะเมียนเคยการประกาศขณะกรรมการเติมเกตไฮจะได้ก็โดยจีนในจะมันตอนเราเคยหายจนในดอยจีนนะเนี่ยนะจีนในปกเพื่อนอำเภอ สำหรับมนุษย์การฉบับอย่างโดยเฉพาะเนี่ยนะที่เนี่ยมันก็โฆษณาเหมือนกันนะคืออันเมียนเซนี่ให้จะให้ทานในตอนนี้นึกน้องนั่งเมียนในตอนนี้อยู่ชั้นเซนเทียนเหมือนแมนจุกปูตะเรื่องปัญหาบังกราบโคตรกรรมปัตตกรรมนั่นสิคือเมียนกาสำหรับเซนเซนอยู่ชั้นเซนเทียนแต่ยังบานปัตตาตุกให้เปียกปอนช่วยมวยหนึ่งปัญหาการบักสายอยู่เวียดในคลีนึกน้องเตะกัมพูชีโดยที่จบแกงแล้วเรื่องรายแต่งหลายตัวอย่างจะแสดงโดยที่ฮอโดยเจนเออ ดับบันบังกอไอ้ก็ได้บริกิลาก็ได้ถ้ากลมเนี่ยเตี้ยในน้องตูเตียงประเทศคือการดับไรบอกรถขับไฟฟ้าในแต่เมียนเทียบยืดยาวไอ้รถขับไฟฟ้าในแต่ประกันในการให้ทาประกันในการขับเพี้ยกีทางกลมพ้นในแต่เมียนปีเยาว์เนี่ยยังไปจะจนในน้องประเทศกัมพูชีเลยกำปองควักไว้รถใดทีในน้องหวานเมียนยังการดับไฟปัญหาต่ำน้อยในน้องประเทศกัมพูชีในแต่เมียนเทียบลมเอียง ที่ให้เธอเอาโปรดเนื้อแต่เมียนกาได้ยังให้สมุนไพรหาจำนวนได้ที่แต่เมียนเนี่ยมีอำนาจในกิจการน้องหรือก็ทำบันรถที่เนี่ยการปีเอาสมุนไพรที่ดามประต้อมาเทียบยังเคยสุขานเทียบเจ็ดใบเทียบคืนเยี่ยคืนเรื่องจะหาการจับลุ่นนั่งตะลือเนี่ยได้ไต่มาแต่เฮียนต่อว่าอีกจังคือหากไปโดยเชี่ยการเพียบนั่งโปรดเนื้อแต่เมียนพอลปีบาก เดี๋ยวเราดูเจ้าการประดังไม่ไม่นี่คือยังเคยประดังเนี่ยใส่ไอ้ยังนกใส่คางกันนะปะปอมตรงกันนะปะช้างนกหรือก็ประดังแต่เลือกเนี่ยนโยบายยังจะได้ของการใส่ในตีบอลเรื่องรายต่างๆนี่ไอ้แต่ยังฝั่งไทยยังปีทาการเกิดจุดมันลดในกัมพูชีเนี่ยมันตอนละอ้อภาษาไอ้คือยังเคยทาการเกิดนี่ก็มันตอนเมียนดีจุดบานละอ้อได้กู้ก่อนก่อได้ โดยเดียวกันดังให้ทารัฐบาลนัดที่ปรามนี้คือบานประกาศทางหนังเทอร์กำนายตุ่มรงซีจมเรือแต่เลอวิสัยมวยจำนวนสำหรับปัญหาสมดุลวิ่งตาโลกกฐารัฐบาลกลัวกายลมอหนังกลัวปิจารณาหนังดาวิธีนาการสำคัญอะไรคละดำใบอ้อยจำอ้อยจมน้อยได้หนังไอเทอร์เอาอย่าสมดุลหนังขนมกัมพูชีเป็นเลยเนี่ยบริบูรณ์บานใช่บางยื่นในเยี่ยมปีชั้นแต่ในโยบายยื่นเธอเอาใบเสนอยื่นในเยี่ยมปี การเงินจมบองในตรวจเวิร์กคือการปรับโดยอริยบทระบบแนวนโยบายขนมปังกัมพูชีไอการปรับโดยอริยบทระบบแนวนโยบายกัมพูชีนี่คือเราสำคัญแต่เลยชั้นแต่นโยบายในไอ้แบบชั้นแต่นโยบายที่ประท้อมคือกวาดเธอแต่มีชั้นแต่มวยขนมกาแต่ตัวเยอะไอ้ปุ๊บประกอบ
trong cả anh và vợ tất mình trong bữa tiệc Campuchia tam rịa làm nơi cả lập thị bị chết tập tài này trong cái cuộc phạt trong bữa tiệc ai chấm mất đi anh để kiếm chồng lương chi bật thấm ai bật to bật tiết cứ chồng dễ làm phí cả anh và vợ chấp bám trong bữa tiệc và sân bay chỉ cả anh và vợ chấp bám trong bữa tiệc miễn kịp mà ní cả anh và vợ chấp bám bởi ai từ lời cô ca chấp bám chỉ thống miễn cả được án ăn miễn phạt phu cứ chăm chú địa tha cả đồng lộc tịch mình Campuchia nơi Campuchia nên trời ban cả tận thoi dạng chán mệt đèn hãy có ai chỉ cả lực rất xa vì tha ban ông đại chỉ tận tây tiền hiện tại hãy tiếp bấy nước dương mơ khơi những pin liệt hành nơi sự cam học hiệp các bậc thật thành báo hãy ấy ban chỉ tham phơi lộc tịch mình nơi tầm miến lý đại sa tham phơi nơi toàn lập hiệp nơi trong bản tin những việc cá miến chờn về vì thế ao chân bậc thật là mới nước nơi cao sinh mạng chủ bản anh ấy chỉ nói tiếp bấy chỉ mất tiếp bốn cứ dương khơi những pin rất thật thành báo luôn hãy ông ban cùng rít sấp sai từ lùm từ lìa nơi phải nhà ha sệt mình nuôi gì để chặt tóc sệt mình nuôi nước mình mẹ chỉ đầy cu áp bị vót tầm món để ăn vòm ăn ở vót toàn chẳng ở thì họ đôi chỉ cảm sấp sai ở rùm phải nhà sệt mình nuôi đòn mình tray nước nông thả bàn rón hay thả bàn rót thời tận từ tua score làm pi phải nhà ha sệt mình nuôi dùng mà ăn ở vót nắng vị chỉ đường môi trầm tray và hay đào phê rồi lòng phần mình nít dừng ăn bàn khơi từ tiệm này thì tài lấy đi hôm nay dùng rung si chụp lấy đi dừng khơi miền thả bàn rót កំពុងតែចាប់ផ្ដើមចូលរួមចំណែកនៅក្នុងការគោរពសិទ្ធិមនុស្សហើយបាទចាអរគុណលោកច័ន្ទសវេតបានផ្ដល់បទសម្ភាសន៍ដ៏វិជ្ជាជីវៈខ្មែរអន្តរជាតិវិយអ្វឹមបាទវត្តមានរបស់ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំតែមានវត្តមានក្នុងសកម្មភាពមនុស្សធម៌ខ្ញុំគឺទឹកពិសាគុណភាពអរ៉ាអរ៉ាគឺជាទឹកពិសាដែលមានគុណភាព អរ៉ាគឺជាជំរើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លារីករាយជាមួយអរ៉ាគ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសាទឹកបរិសុទ្ធអរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ ផ្ទះក្នុងក្តីស្រមៃរបស់នេះជាមួយអត្រាការប្រាក់ត្រឹមតែ 6.99% ប៉ុណ្ណោះក្នុងមួយឆ្នាំពីធនាគារហុងលីអុងទូរស័ព្ទលេខ 3893 ទូតវិក័យប័ត្រនឹងបញ្ចុះទឹកប្រាក់ក្នុងទូរស័ព្ទបានគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាសាទរីចម្រើនជាមួយគ្នានេតិបច្ចេកវិទ្យានិងវិទ្យាសាស្ត្របាទក្រុមហ៊ុន Ford បានបំពាក់រ៉ាដាលើរថយន្តដែលអាចគេចផុតពីឧបសគ្គដោយស្វ័យប្រវត្តិ Ford គឺជាក្រុមហ៊ុនផលិតរថយន្តម៉ាកល្បីមួយដែលកំពុងតែមានដំណើរការប្រើប្រាស់យ៉ាងច្រើនបន្ទាប់ពីក្រុមហ៊ុន Toyota ឥឡូវនេះក្រុមហ៊ុន Ford បានបំពាក់នៅបច្ចេកវិទ្យាដ៏អស្ចារ្យថ្មីមួយដែលនឹងស្មានដល់ចំពោះរថយន្ត Ford ក្នុងការជួយឲ្យអ្នកបើកបរជៀសវាងពីការបុកអ្នកដំណើរថ្មើរជើងក៏ដូចជាយានយន្តឬវត្ថុផ្សេងៗដែលនៅខាងមុខហើយអ្វីរឹតតែអស្ចារ្យជាងនេះទៅទៀតនោះគឺវាអាចឈប់ចតដោយខ្លួនឯងដោយមិនចាំបាច់ចាប់ហ្វ្រាំងនៅពេលដែលមានឧបសគ្គនៅខាងវាផងដែរ ចង់ដឹងថារថយន្តបំពាក់វិជាដ៏ទំនើបនេះអាចជួយសម្រួលដល់អ្នកបើកបរយ៉ាងណាខ្លះនោះ សូមស្ដាប់ផ្សាយវិសាលនៅក្នុងនេតិបច្ចេកវិទ្យានិងវិទ្យាសាស្ត្រដូចតទៅស្របពេលដែលពិភពលោកកំពុងមានការរីកចម្រើនផ្នែកបច្ចេកវិទ្យាក្រុមហ៊ុន Ford ជាក្រុមហ៊ុនដែលផលិតនៅរថយន្តដ៏ល្បីមួយរបស់សហរដ្ឋអាមេរិកបានបំពាក់នៅប្រព័ន្ធបច្ចេកវិទ្យាដ៏អស្ចារ្យថ្មីមួយដែលនឹកស្មានមិនដល់ ទៅលើរថយន្តម៉ាក Ford Focus ដែលអាចជួយឲ្យអ្នកបើកបរគេចផុតពីការបុកទង្គិចរាល់ឧបសគ្គផ្សេងៗដែលមាននៅខាងមុខរថយន្តក្នុងកម្រិតមួយដាច់ជាក់លាក់បច្ចេកវិទ្យាគេចផុតពីការបុកទង្គិចរាល់ឧបសគ្គផ្សេងៗដែលមាននៅខាងមុខរថយន្តនេះគឺមានន័យថាប្រសិនបើមានរថយន្តឬអ្នកថ្មើរជើងនៅពីមុខរថយន្តតែអ្នកបើកបរមិនបានកាច់ចង្កូតគេចទាន់ពេលវេលានោះរថយន្តដែលបំពាក់នៅបច្ចេកវិទ្យាថ្មីនេះនឹងរេចង្កូតគេចចេញដោយស្វ័យប្រវត
ួយកន្លែងប្រព័ន្ធបច្ចេកវិទ្យាថ្មីដ៏ទំនើបអស្ចារ្យនេះក៏អាចជួយឲ្យរថយន្តជេរកន្លែងចតដោយខ្លួនឯងបានយ៉ាងត្រឹមត្រូវផងដែរដោយគ្រាន់តែចុចទៅលើប៊ូតុងអូតូផាកដែលមាននៅក្នុងរថយន្តឬក៏អាចប្រើតេឡេបញ្ជាពីខាងក្រៅបានផងដែរ
ដោយឡែកបើតាមការបញ្ជាក់ពីអ្នកផលិតរបស់ក្រុមហ៊ុន Ford បាននិយាយថា ប្រព័ន្ធការពារសុវត្ថិភាពដែលបានបំពាក់នៅក្នុងរថយន្តនឹងបង្ហាញនៅសម្លេងកណ្ដឹង ប្រសិនបើប្រព័ន្ធការពារនេះរកឃើញនៅវត្ថុដែលមានបម្លាស់ទីយឺតឬនៅមួយកន្លែងនៅពីមុខរថយន្ត ក្រោយមកប្រសិនបើតែកង់រថយន្តមិនបានកាច់ចង្កូតចេញឬជន់ប្រាំងឈប់នោះទេនោះរថយន្តនឹងឈប់ដោយស្វ័យប្រវត្តិក្នុងគម្លាតដ៏ជាក់លាក់មួយ គូបញ្ជាថាបច្ចុប្បន្ននេះក្រុមហ៊ុន Ford បាននឹងកំពុងធ្វើតេស្តបច្ចេកវិទ្យានេះបំពាក់ទៅលើរថយន្ត Series Ford Focus ដែលភ្ជាប់ជាមួយនឹងប្រព័ន្ធរ៉ាដាចំនួន 3 និងកាមេរ៉ាចំនួន 1 សម្រាប់ស្កេនមើលផ្លូវដែលអាចស្កល់ឧបសគ្គនៅពីខាងមុខរវាងចម្ងាយ 180 ម៉ែត្រ ដែលចំពោះល្បឿនក្នុងការសាកល្បងប្រព័ន្ធបច្ចេកវិទ្យានេះគឺស្ថិតនៅក្នុងល្បឿនមធ្យម 60 គីឡូម៉ែត្រ ក្នុង 1 ម៉ោង បច្ចេកវិទ្យានេះពិតជាមានប្រសិទ្ធភាពនិងមានអត្ថប្រយោជន៍ខ្លាំងណាស់ សម្រាប់អ្នកបើកបរជាផុតពីគ្រោះថ្នាក់ដោយប្រការចៃដន្យណាមួយប្រព័ន្ធបច្ចេកវិទ្យាដ៏ទំនើបនេះត្រូវបានគេរំពឹងថានឹងបានសម្រេចជោគជ័យទាំងស្រុងក្នុងរយៈពេល 5 ឆ្នាំខាងមុខទៀត ស៊ីម៉ង់ដែលមានគុណភាពខ្ពស់កម្រិតស្តង់ដារ មានភាពរឹងមាំជាប់ស្ថិត រហ័សទាន់ចិត្តនិងចំណេញថវិកា ស៊ីម៉ង់អូតគឺជាស៊ីម៉ង់តែមួយគត់ដែលជុំជឿរឹសស៊ីម៉ង់អូតមានមុខសញ្ញាបញ្ជាក់ពីគុណភាពបទពិសោធន៍ជាង100ឆ្នាំរបស់យើងធ្វើឲ្យយើងយល់ច្បាស់ពីភាពចាំបាច់នៃការរីកចម្រើនពីជំនាន់មួយទៅជំនាន់មួយទៀតដូច្នេះហើយយើងតែងតែនៅក្បែរលោកអ្នកជានិច្ច ដើម្បីជួយសម្រេចគោលដៅអនាគតលោកអ្នកធនាគារ Hong Leong ជឿជាក់តាំងពីឆ្នាំ 1905 ទិញផ្ទះក្នុងក្តីស្រមៃរបស់អ្នកជាមួយអត្រាការប្រាក់ត្រឹមតែ 6.99% ក្នុងមួយឆ្នាំពីធនាគារ Hong Leong ទូរស័ព្ទលេខ 023 999 711 បតយកាមហោស្រពភិយជនអន្តរជាតិកម្ពុជាលើកទី 4 បានរៀបចំដាក់បញ្ចាំងភិយជនជាតិភិយជនអន្តរជាតិចំនួន 69 រឿងមកពីបណ្ដាប្រទេស 19 ប្រទេសដោយឥតគិតថ្លៃជូនសាធារណជនទស្សនាដោយឥតគិតថ្លៃ ចាប់ពីថ្ងៃទី 7 ដល់ថ្ងៃទី 12 ខែធ្នូ ភិយជនទាំង 69 រឿងនោះត្រូវបានប្រម៉ែប្រមូលយកមកពីការចូលរួមដើម្បីចែករំលែកបទពិសោធន៍ផលិតភិយជនល្អៗរបស់ផលិតករនិងសមិទ្ធករកម្ពុជាក្នុងគោលដៅពង្រឹងនិងពង្រីកវិស័យភិយជននៅកម្ពុជាឲ្យរឹតតែចម្រើនរោងភិយជនចំនួន 4 ត្រូវបានចូលរួមសហការឲ្យដាក់បញ្ចាំងខ្សែភិយជនទាំងនោះមានដូចជាមជ្ឈមណ្ឌលធនធានសត្វទោះបុប្ផាណា សាលភិយជនវិទ្យាសាស្ត្របារាំងនៅកម្ពុជារោងភិយជន Platinum Plex Soria និងនៅរោងភិយជន Legend ផ្សារទំនើប City Mall តើខ្សែភិយជនទាំងអស់នេះទទួលបានការចាប់អារម្មណ៍ពីបណ្ដាប្រជាពលរដ្ឋខ្មែរដល់កម្រិតណា ជាបន្តសូមស្ដាប់បទយកការដែលរៀបចំឡើងដោយឆេងសូរិយាដូចតទៅ ភាពយន្តរបស់កម្ពុជានិងភាពយន្តមកពីជុំវិញពិភពលោកចំនួន 69 រឿងបានដាក់បញ្ចាំងនៅតាមរោងភាពយន្តចំនួន 4 នៅក្នុងប្រទេសកម្ពុជាក្នុងនោះមានមជ្ឈមណ្ឌលធនធានសត្វទូបុប្ផាណា សាភិបជនវិជាស្ថានបារាំងនៅកម្ពុជារោងភិបជនផ្លាទីនីនសូរិយានិងនៅរោងភិបជនលេជីនផ្សារទំនើបស៊ីធីម៉លភិបជនមួយចំនួនដែលបានដាក់បញ្ចាំងកន្លងមកបានទទួលការគ្រប់គ្រងពីសំណាក់ប្រជាពលរដ្ឋខ្មែរជាពិសេសគឺយុវវ័យគ្រប់គ្រងដោយសារតែភិបជនទាំងនោះបានផ្ដល់អត្ថប្រយោជន៍ជាច្រើនចំពោះពួកគាត់ជាក់ស្ដែងនិស្សិតហៀងសិតមកពីវិជាស្ថានព្រះកុសុមៈបានឲ្យដឹងថាបន្ទាប់ពីបានទស្សនាខ្សែភិបជនមួយនៅក្នុងរោងភិបជនផ្ល
ធ្វើឲ្យនិស្សិតរុងនេះមានការសាទរយ៉ាងខ្លាំងធ្វើដំណើរចេញពីរោងភាពយន្តប៉ុន្តែពោពេញដោយស្នាមញញឹមនិស្សិតហៀងសិតបន្ថែមបាទខ្ញុំគិតថារឿងហ្នឹងល្អមែនទេបងព្រោះកាលណាយើងមើលហើយយើងអាចគិតថាជនដែលរងគ្រោះហ្នឹងយើងមិនគិតថាគេជាមនុស្សក៏យើងណាស់ក្រោយ ពួកគេក៏គេជាមនុស្សដែលរងគ្រោះម្នាក់ដែរយើងមិនគួរប្រកាន់គេទេបាទបាទ
Bà, mà dáng mùi tiết cứ như em bị chấp áp cứ mình ai như em bị đứng phục lối cái chọn cạnh thôi tiếp phục ca phục lối nâng ca được ăn bỏ bà chấm phục ôn xây bôn sốc khiêm vĩnh bà này dây rịp rõ bì này mùi này xa phiếp dân đài dù bà tây rụng đi bàn tè xa nà nực nông rôn phiếp dân vẹ đài sốc khiêm chạp bà rõm nô cư chốt đại bàn chỗ bên chăng bì ca bằng khật bằng khóm nâng cầm riêng cầm hành chi âm bơ đài cả nhà sốc khiêm kết thà trời tài miên vị thi nâng ពីការបញ្ជាក់របស់ទស្សនវិជ្ជាមានន័យថាយុវវ័យខ្មែរយល់ដឹងច្រើនដូចជាទទួលបានចំណេះដឹងបន្ថែមពីខ្សែភាពយន្តនេះឈរជាក្រុមនិងកំពុងជជែកពិភាក្សាជាមួយនឹងមិត្តភ័ក្តិនៅមុខរោងភាពយន្តកញ្ញាប៊ុនសុខីបន្ត bất tài hiền chẳng á phía trên miền ca lẽ bằng cứ mình bao chấm hò ở vậy với mình thơ nó không bạc chẳng á thôi cái chỉ còn vậy lực là má thắng toàn lôi chè chè hai bờm chân thế ao điệp ca mới kia mình vậy tới với ấp ni nên cho bạn mòn tay đường nó mới tha đôi tha qua ấp hồn thua mui tiếp cứ chặt được thiên được ca riêng ở cái ta chấm bao này ca rồi miền tây hà nè នៅចំពោះមុខផ្ទាំងសម្ពុតសនឹងមានមនុស្សកំពុងអង្គុយប្រងព្រឹត្តនៅក្នុងរោងភាពយន្តផ្លាទីនីនសូរិយាកញ្ញាពេជ្រសុធីតាបានចាប់អារម្មណ៍យ៉ាងខ្លាំងពីខ្សែភាពយន្តដែលបានបញ្ចាំងនាពេលកន្លងមកជាពិសេសគឺខ្សែភាពយន្តដែលមានចំណងជើងថា Lilet Never Happen ពេជ្រសុធីតាពេញចិត្តចំពោះការតស៊ូរបស់តួអង្គស្រីពេញចិត្តដោយសារតែនារីនោះមានការព្យាយាមតស៊ូនិងមិនចោះចាញ់និងឆាជីវិតហើយអ្វីដែលពិសេសនោះគឺមិនបានជ្រើសរើសយកការសម្លាប់ខ្លួនជាការដោះស្រាយបញ្ហាជាមិត្តភក្តិជាមួយនឹងកញ្ញាប៊ុនសុខីម រួម ដំណើរមកទស្សនាភាពយន្តជាមួយគ្នាដែរនោះសុធីតាប្រាប់ឲ្យដឹងសម្រាប់ការអប់រំវិញខ្ញុំគិតថាមើលគឺមានការអប់រំបានល្អស្រួយមនុស្សដែលត្រូវគេធ្វើបាបអញ្ចឹងកុំឲ្យគាត់គិតខ្លីភាគច្រើនសាច់រឿងខ្លះពេលត្រូវគេធ្វើបាបអញ្ចឹងគឺគាត់គិតខ្លីហើយតែក្នុងរឿងនេះគឺធ្វើមនុស្សស្រីរឹងមាំហ្មងពេញចិត្តចង់ឲ្យលុយនឹង លោកអេងពិសិដ្ឋជាបុគ្គលិកនៅក្នុងក្រុមហ៊ុនឯកជនមួយនៅរាជធានីភ្នំពេញបានបង្ហាញទស្សនៈរបស់ខ្លួនថាការលើកយកខ្សែភាពយន្តទាំងអស់នេះមកបញ្ចាំងនៅកម្ពុជាគឺពិតជាផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់រុកលោកពិសិដ្ឋលោកយល់ឃើញថានៅពេលដែលបានទស្សនាភាពយន្តបែបនេះបានធ្វើឲ្យលោកយល់ពីអារម្មណ៍ឈឺចាប់របស់ជនរងគ្រោះជាពិសេសការឈឺចាប់របស់ស្ត្រីយុវកំឡោះរូបនេះហាក់ដូចជាចាប់អារម្មណ៍នឹងឲ្យតម្
nè phụ ấy giờ tiệt tông vì bà tân chọn miền rừng nó chạm bệnh trăng tê trăng vậy hai dương áp đăng tiệt làm chôn rong kêu nâng tao phê đại dương chỉ chôn rong kêu chưa chạm bệnh nè trên xe đường từ lớn nhà rí á trăng đạp phê ban dương ban to bị dương ban mưa đường nó thấy dương đăng thả chôn rong kêu miền ở quạt chưa chạm bệnh nè hai dương thử phao thì xa cà phê mấy năm bay chui quạt cái máy quạt nơi ở mình nhà ai như mui có dương ai tiệt tông đặt hàng ong ca anh trăng là bóng trăng vì miền tham giáo chờn là không tham ai dương vì cho mình trăng vì chỉ vật tất ban chờn Rì ai thì sất ưu chăn sẽ rời bật vĩnh bà mình chạy đăng thác cực phiếp dân cứ tay bằng cóp nơi ca ọp rộm xâm rạp nè tết xin này. Lục thà phiếp dân đại đạo bình chăng nơi Campuchia đang rịp chọm đòi mà hào sớp phiếp dân ổn rã chết Campuchia lực tỷ buôn nơi bình ý cứ bất chí miên sẽ rã xâm khăn nà xâm rạp bà chí chôn khmai. Miên sẽ rã xâm khăn nơi xa tác xa phiếp dân đang lúc đòi châm này đăng bật thêm nâng chui bằng cao châm này đăng thay phía xa ổn lê phong đá đọc bộ rạc khmai. Vậy tớ miên là bà thà dân mới đọc con bà thà dốc chân tục đá vì ai chua dân này vì ai cuộc con hiện trở mình là cao rùm hay bà con bà dân mới con bà lạ bò là tê với ai tập xa dễ tức phía xa hoặc kê bà này ca dễ kia vì xa ra dạ tôn hoặc kê cuộc con khác mình là ọc rùm con khác là nạc cầm play bê khác ọc rùm hướng này ha rồi có ấy mình nô chê tà na chứ con này mình cho anh ra cú bên chạy tha phiệp dân robot Campuchia nâng phiệp dân mọc pi chung vinh bị phục lốc chung nôn hộc sập rạm buôn rương bản đạo bình trăng đã ật kết thái chôn xa thị ra nại chôn tết xin á chạp pi thang ngay tì bạm pi đã thang ngay tì đập pi khai thân nụ khám bộng nì xài phiệp dân đại đạo bình trăng tên ngọn nụ miền xài phiệp dân khám ái xài phiệp dân bò đá tế nâng ruộm tên xài phiệp dân mùi chung nôn tiết đại trợ bàn thọt nơi prate Campuchia phong đài ta cả bình trăng xài phiệp dân nơi Campuchia nơi bên ní ai nâng châu ruộm lơ cầm pô vì xài phiệp dân nơi Campuchia bàn đo cầm rật ná The rainfall's on my way. VOA FM Radio, Khmer International. Lok nak kampong sdap vathu khmai antarachiet VOA FM. Ni men xian zai ting VOA FM. 如果有一天你对我的爱只剩下残骸。Bot pisaut chieng 100 chnam robos yeung thveu oy yeung yol chbas pi phiep cham baich nei ka riech chamran pi chumnon muoy teu chumnon muoy tien.
đối chân này hỏi, dương tay tình lời các bài lúc nét trên nịch, đảm bày chuối xâm rạch cố đáy à nạc khuất lúc nét. Thổ nia kia hông ly ông, chứa chạy, tăng bị chân làm mùi bón bàm buôn rồi bàm. ចាក់កម្មវិធីផ្សាយព័ត៌មានប្រចាំថ្ងៃត្រង់ថ្ងៃទី10ខែធ្នូនេះបានឈានចូលដល់ទីបញ្ចប់អរគុណអស់លោកលោកស្រីនៅនាងកញ្ញានិងប្រិមិត្តដែលបន្តបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់យើងខ្ញុំតាំងពីដើមរហូតដល់នាទីបញ្ចប់ចា៎ហើយលោកនាងក៏អាចតាមដានស្ដាប់ក្រៅពី www.vawfm.com ចាក់ខណៈពេលនេះនាងខ្ញុំឆេងសុរិយាលោកវ៉ាន់វុធារួមទាំងសហការីកម្មវិធីផ្សាយដទៃទៀតសូមអរគុណនិងសូមជម្រាបលា